រាបសួរក៏សួស្តីបងប្អូនទាំងអស់គ្នាត្រឡប់មកវិញទៀតហើយជាមួយនឹងទូរស័ព្ទមកទឹក OK អញ្ចឹងក្នុងដៃខ្ញុំនេះគឺមកជាមួយនឹង Oppo វិញម្ដងបងប្អូនទាំងអស់គ្នាគឺជា Oppo A54 សម្រាប់ក្នុងក្រោយរបស់គេគឺប៉ុណ្ណឹងដូចដែលបង្ហាញចាក់ស្ដែងជូនបងបងនៅក្នុងវីដេអូនឹងស្រាប់តែម្ដងណាគឺមានសភាពសឹក OK ចានិយាយទៅគឺខ្ញុំបង្ហាញតបតច្បាស់ច្បាស់ជូនបងបងអញ្ចឹងតែម្ដងប៉ុន្តែគ្រាន់ថាពេលបងបងទិញទៅគឺខ្ញុំថែមជាមួយនឹងស្រោមទូរស័ព្ទណាអញ្ចឹងនៅពេលដែលដាក់ស្រោមទូរស័ព្ទទៅគឺបានតែបងបងទាំងអស់គ្នាតែនេះខ្ញុំចង់បង្ហាញឲ្យបងបងឃើញច្បាស់ថាស្ថានភាពរបស់គេគឺនៅប៉ុណ្ណឹង OK ហើយពលឺរបស់គេវិញ OK ត្រឡប់មកមើលផ្នែកខាងមុខវិញចាពលឺអេក្រង់របស់គេភ្លឺច្បាស់ល្អបងបងទាំងអស់គ្នាមកអែមហើយជាប្រភេទអឺអេក្រង់បែបទំលូទៀតណាឥឡូវខ្ញុំឆែកជាមួយនឹងកាមេរ៉ាបង្ហាញជូនបងបងទាំងអស់គ្នាចាចំពោះកាមេរ៉ារបស់គេវិញគឺភ្លឺច្បាស់ល្អបងបងថតចេញមកគឺច្បាស់តែងតែម្ដងនេះខ្ញុំធ្វើការតេស្តនៅពេលយប់ផងបងបងទាំងអស់គ្នាប៉ុន្តែកាមេរ៉ារបស់គេចេញមកគឺថតច្បាស់ល្អមែនតើមិនថាបងបងថតរូបថតវីដេអូទេគឺច្បាស់មកអែមហ្មងណា OK ហើយកាមេរ៉ាមុខរបស់គេវិញក៏ច្បាស់មកអែមដែរណាបងបងទាំងអស់គ្នាចាបងបងអាចមើលបានកាមេរ៉ារបស់គេគឺច្បាស់ល្អនិយាយទៅគឺច្បាស់កាមេរ៉ាមុខក្រោយមិនថាថតរូបឬថតវីដេអូទេមកអែមទៅតែម្ដង OK អញ្ចឹងយើងត្រឡប់មកមើលជាមួយនឹងកម្លាំងម៉ាស៊ីនរបស់គេវិញចា Oppo A54 ក្នុងដៃខ្ញុំនេះមកជាមួយ RAM 4ក៏ដូចជា memory ទំហំ 128 GB បងបងនិយាយទៅគឺកម្លាំងម៉ាស៊ីនរបស់គេធំ memory របស់គេធំ 128 GB បងបងដាក់រូបភាពបានដល់រាប់ម៉ឺនរូបតែម្ដង OK ហើយសម្រាប់ការដាក់ SIM card អីសេវាគេពេញល្អអ៊ីនធឺណិត 4G Wi-Fi អីគឺដំណើរការទៅរលូនតែម្ដងព្រោះខ្ញុំធ្វើការតេស្តរួចរាល់ហើយ OK ឥឡូវខ្ញុំមកបង្ហាញតេស្តពីសលេងរបស់គេជូនបងបងទាំងអស់គ្នាមើលណាចង់ដឹងថាសលេងរបស់គេហ្នឹងឮខ្លាំងកម្រិតណាចាគឺសលេងរបស់គេឮច្បាស់ណាបងបងសលេងរបស់គេគឺប៉ុណ្ណឹងឮច្បាស់ល្អហើយអឺ touch screen របស់គេអីរស់ល្វើកហ្មងបងបងទាំងអស់គ្នាអញ្ចឹងសម្រាប់ Oppo A54 នៅក្នុងដៃខ្ញុំនេះរូបរាងប៉ុណ្ណឹងកាមេរ៉ាច្បាស់ល្អអ៊ីនធឺណិត Wi-Fi អីដំណើរការមកអែមទៅតែម្ដងយើងមកជាមួយនឹងតម្លៃពិសេសខ្លាំងមែនតើត្រឹមតែ45ដុល្លារឬស្មើនឹង180,000ទេបងបងថ្លៃ180,000ហ្នឹងគឺខ្ញុំថែមទៅជាមួយនឹងឆ្នាំងសាកមួយឈុតផងដែរបងបងទាំងអស់គ្នាដែលមានតម្លៃលោតទៅដល់6ដុល្លារ.5ផងដែរអញ្ចឹងយើងមានឆ្នាំងសាកមួយឈុតស្រោមទូរស័ព្ទជាមួយ screen ផងដែរនិយាយទៅគឺបានទៅជាឈុតហ្មងបងបងតម្លៃ180,000ហ្នឹងសម្រាប់បងបងចង់បានអាចមកមើលដល់ទីតាំងបានទីតាំងរបស់យើងនៅខេត្តបាត់ដំបងផ្សារពពុយនៅក្នុងផ្សារនោះតែម្ដងសម្រាប់បងបងតាមបណ្ដាខេត្តក៏មានសេវាផ្ញើបានគ្រប់ខេត្តក្រុងអីបានដល់ដៃទូទាត់ជាមួយខាងដឹកជូនក៏បានគ្រាន់តែតម្រូវឲ្យទូទាត់មុនថ្លៃដឹកជូន3000ទៅ10000តាមទីតាំងអញ្ចឹងណាបងបងទាំងអស់គ្នាតែសម្រាប់បងបងដែលទុកចិត្តហើយវេថ្លៃអ្វីខ្ញុំមុនអស់គឺខ្ញុំ free ដឹកជូនហើយសម្រាប់បងបងដែលចង់មកមើលដល់ទីតាំងផ្ទាល់តែរត់ឃើញអីអាចធ្វើការតាក់ទងមកកាន់ Facebook ឬ Telegram ដែលមាននៅក្នុងវីដេអូនឹងស្រាប់ហើយខ្ញុំនឹងបញ្ជាក់ផ្លូវសម្រាប់បងបងឲ្យមកផ្ទាល់តែម្ដង OK ជួបគ្នាមួយខ្ញុំម្ដងទៀតក្នុងវីដេអូថ្មីអរគុណ។